បាទសួស្តីបងប្អូនអ្នកគ្នាបាទសុខសប្បាយទេណាមកជួបគ្នាជាមួយលោកគ្រូទៀតហើយណាសង្ឃឹមថាបងប្អូនអ្នកគ្នាសុខសប្បាយណាលោកគ្រូក៏សុខសប្បាយដែរថ្ងៃនេះយើងចូលមកលំហាត់លេខ3ណាកាលវីដេអូមុនលំហាត់លេខ2លោកគ្រូបានបង្រៀនរួចហើយគឺយើងចូលលំហាត់លេខ3លំហាត់លេខ3របស់យើងគេឲ្យយើងគណនាផលចែកខាងក្រោមណាតែមុននឹងគណនាលោកគ្រូសួរសិនដើម្បីគណនាផលចែកប្រភេទនិងប្រភេទអីចាដើម្បីចែកប្រភេទនិងប្រភេទចាតែយើងត្រូវធ្វើម៉េចបាទបងដឹងទេកាលពីវីដេអូមុនលោកគ្រូបានប្រាប់ហ៎គឺយើងត្រូវណាសរសេរអាប្រភេទទី1នេះទូនៅដដែលហើយសញ្ញាចែកនេះបដូរទៅជាសញ្ញាគុណហើយចម្រាស់ប្រភេទទី2ណាចម្រាស់ប្រភេទទី2អញ្ចឹងបានន័យថាយើងត្រូវចម្រាស់ប្រភេទទី2រួចធ្វើប្រមាណវិធីគុណអូខេអញ្ចឹងយើងចាប់ផ្ដើមអនុវត្តតាមត្រតាមទ្រឹស្ដីរបស់យើងមកអនុវត្តតាមទ្រឹស្ដីណាអញ្ចឹងប្រភេទទី1នេះនេះអានេះខ្លះថាប្រភេទទី1នេះណាណាប្រភេទទី1ទុកនៅដដដែលបាទទុកនៅដដែល5ភាគ4ទុកដដែលមកហើយយើងបដូរសញ្ញាចែកនេះនេះសញ្ញាចែកនេះដូរទៅជាសញ្ញាគុណដូរទៅជាសញ្ញាគុណហើយយើងចម្រាស់ប្រភេទទី2នេះអា4នេះយកមកដាក់ខាងលើណាយកដាក់ខាងលើបាន4បាទមកន័យថាយកអាភាកបែងនេះមកធ្វើភាកយកយកអាភាកយកមកធ្វើភាកបែង3នេះយកដាក់ខាងក្រោមណាបាន3ណាយើងចម្រាស់ប្រភេទរួចហើយយើងចាប់ដើមធ្វើប្រមាណវិធីគុណប្រមាណវិធីគុណបាទគុណលើគុណលើក្រោមគុណក្រោមណាបាទដើម្បីគុណប្រភេទនិងប្រភេទយើងដឹងហើយគឺគុណភាគយកនិងភាគយកភាគបែងគុណនិងភាគបែងអញ្ចឹង5គុណនិង4 5 4 0 20ណាបាន20នេះបាទ4គុណនិង3 4គុណនិង3បាន12 4 3ដង12បាទអញ្ចឹងយើងសម្រួលទៀតមកពណ៌លេខនេះវាតែសម្រួលបានឥឡូវសរួលនឹង4ណាសរុបនឹង4 20ចែកនឹង4សល់5បាទ12ចែក4សល់3អញ្ចឹងចម្លើយយើងគឺឃើញ5ភាគ3គេតោះអានេះអានេះលោកគ្រូអត់គូវិញវងវិញឆ្ងាយទៅទេលោកគ្រូចម្រាស់យកគុណចម្រាស់យកគុណតែម្ដងណាអញ្ចឹងយើងបានប្រភេទទី1ទុកនៅដដែល5ភាគ8ណានេះ5ភាគ8សញ្ញាចែកដូរទៅជាសញ្ញាគុណណាកាលណាដូរសញ្ញាចែកទៅជាសញ្ញាគុណប្រភេទទី2គឺត្រូវចម្រាស់វាអញ្ចឹងភាគបែង5ដាក់មកធ្វើភាគយកខាងលើ5ភាគយក4យកមកធ្វើភាគបែងខាងក្រោមដាក់មក4ហើយចាប់ផ្ដើមគុណប្រភេទនិងភាគភាគបែងគុណភាគបែងភាគយកគុណភាគយក8 5ដង40ណាដាក់មក40អានេះ5 4ដង20បាទ20អញ្ចឹងយើងសម្រួលវាមកបាទចែកវាដាច់មកបាទ40ចែកនឹង20បាន2ណាអញ្ចឹងចម្លើយឃើញ2ណាបាទការចែកភាគនេះឃើញ2បើយើងមិនសម្រួលអត់ទៅទុបប្រេះក៏ទុបទៅ40ភាគ20អានេះដូចគ្នាដែរ20ភាគ12ក៏មិនខុសដែរតែបើយើងសម្រួលទៀតវាកាន់តែល្អណាគេគូណា7ភាគ8ចែកនឹង1ភាគ16អញ្ចឹងយើងចាប់ផ្ដើមមកទូអាប្រភេទទី1ដដែលណា7ភាគ8ណាមក7ភាគ8បាទបដូរសញ្ញាចែកទៅជាសញ្ញាគុណនេះសញ្ញាចែកដូរសញ្ញាគុណហើយប្រភេទទី2គឺត្រូវ
ចម្រាស់វាអញ្ចឹង16ចម្រាស់ឡើងលើបាទហើយ1ចម្រាស់ចុះក្រោមបាទចម្រាស់ចុះក្រោមយ៉ាងម៉េចហើយចាប់ដើមគុណមកពុភៈគុណពុភៈយឺគុណភិយោនិងភិយោភិបែងគុណនិងភិបែងណា8អសំទុះ7គុណនិង6ណាបើយើងអត់ចេះសូត្រមីពេញសូត្រមី6ក៏បានណា6 1ដល់39 1 2ដល់42សេលី2ត្រាទុក4ណា1ម្ដង1 1 7ដល់7 7បូក4 11ឃើញទេគេអានេះ8ម្ដង8ចឹងលេខនេះយើងចេះយឺសម្រួលមកស្រួលនឹង2សិនមកអានេះ11ចែកនឹង2បាន5ណាតែ2ផ្ទាល់នោះបាន5នៅសល់1តលាក់2បាន12បាន6បាទអានេះ8ស្រួលនឹង2នៅសល់4បាទហើយយើងស្រួលនឹង2ទៀតមក5ចែក2បាន2នៅសល់1បាន16ចែក2បានសល់8ណាអានេះចែក2សល់2អូលេខនេះប្រហែលចែកដាច់ហ៎ចឹងយើងយកអាលើនឹងចែកអាក្រោមឲ្យដាច់មកបាទអានេះ2ចែក2អត់1បាទ8នេះចែក2បាន4យើងចម្លើយឃើញ14ណាអានេះគោឥឡូវទៅខូបាទខូរបស់យើងនេះ9ភាគ20ចែកជាមួយនឹង4ភាគ30ណាយើងចែកមកបាទប្រភេទទី1ទុកនៅដដែលបាទសេរបាវិភាគឲ្យដាក់9ភាគ20នេះទុកដែលមកសញ្ញាចែកដូរទៅជាសញ្ញាគុណសញ្ញាចែកដូរសញ្ញាគុណកាលណាដូរសញ្ញាចែកទៅគុណហើយប្រភេទទី2អត់ទុកដែលនេះត្រូវច្រាស់វាចម្រាស់វាមកបាន30ភាគ4ណាលោកគ្រូនិយាយច្រើននេះទេព្រោះយើងដឹងហើយអញ្ចឹងយើងចាប់ផ្ដើមគុណមកអានេះ3គុណ30គុណតែជាមួយ3សិនមកអូសំទោស9គុណ30អញ្ចឹងយកតែ9គុណ3មក9ណា3 9 ដល់ 27 ណា 27 សេមក 27 យ៉ាស់លេខរៀងធំតិច 27 សូនអត់តបានគុណដាក់សូននឹងគេវិញមកភាគអានេះ20គុណ4យកតែ4គុណ2សិនមក4 2ដល់ 8បាទ8 0អាយើងឃើញ0ដូចគ្នាទេសម្រួលលេខ0ចោលណាលុបលេខ0ចោលអាខាងលើនេះលុបលេខ01ចោលនៅសល់27ណាសល់27អាក្រោមលុបលេខ0ចោលនៅសល់8ទីចម្លើយយើងឃើញ27ភាគ8បាទខោនឹងងោទៅងោរបស់យើងបាទងោយើងប្រភេទទី1ទុកនៅដដែលភាគ25ដូរសញ្ញាចែកទៅជាគុណដូរសញ្ញាចែកទៅជាគុណប្រភេទទី2ត្រូវកឡាបណា8ភាគ7ណាអញ្ចឹងយើងគុណប្រភេទនឹងភាគយកគុណភាគយកភាគបែងគុណភាគបែងណាអូខេ3 8ដង24ណា24ក្រោម75ដង3535ដាក់លេខ5ត្រាទុក3 72ដង14 14និង3 17អញ្ចឹងចម្លើយនេះគឺប៉ុណ្ណឹងហើយដោយសារលេខនេះសម្រួលអត់កើតទេទុកប៉ុណ្ណឹងមើលផងណាក្រែងលោកគ្រូគុណលេខខុសបើគុណលេខខុសជួយខមមិនប្រាប់លោកគ្រូផងបងប្អូន
ព្រោះថាលោកគ្រូក៏អាចច្រឡំភ្លែនច្រឡំដែរណាតម្រៃជើង4គង់មានភ្លឹតអ្នកប្រាជ្ញាស្ទើរគង់មានភ្លែកណាចឹងគិតចាប់គិតឡើងទៅភ្លែនដណើទៅអាចខុសដែរចឹងបើមានការគិតខុសអាចជួយខមមិនលោកគ្រូផងជួយពិចារណាមើលផងណាបាទពួកលោកគ្រូក៏មិនចេះណាស់ណាដែរណាគាត់តែចេះរំលែកបងប្អូនបងប្អូនរសាទៅលោកគ្រូបានរៀនបានដឹងមុនទៅលោកគ្រូចេះតែចែករំលែកទៅណាបាទចឹងយើងជួយមើលបងប្អូនដើម្បីយើងចេះទាំងអស់គ្នាបាទមិនយើងរៀនលោកគ្រូក៏រៀនយើងក៏រៀនណាចេះទាំងអស់គ្នានេះសញ្ញាស្មើអូខេតចយើងសិភៈទី1នឹងសិនមក4ភៈ11បាទហើយដូរសញ្ញាចែកទៅជាសញ្ញាគុណអានេះត្រឡប់ពីមកខ្សែ2បាទខ្សែ2ភៈ3គុណមកគុណពភៈនឹងភៈភៈយោគុណភៈយោភៈ3គុណភៈ3 4 2ដង8បាទ4 4ដង16ក្រោមគុណក្រោម3 11ដង33មែនអត់3ម្ដង3 3ម្ដង3ហ៎ពួកវា11ហ៎ចឹងលេខនេះស្រួលដាច់ទេទុបប៉ុណ្ណឹងហើយឆបាទឆពភៈទី1ទុបដែល9ភៈ51ភៈ51បាទដូរសញ្ញាចែកទៅជាគុណកាលណាដូរចែកទៅជាគុណពភៈទី2គឺត្រូវត្រឡប់13ឡើងលឺណាបាទ13ភៈ7គុណមកពភៈគុណពភៈភិយោគុណភិយោភិបែគុណភិបែ9 3ដង27 7ត្រា2 9ម្ដង9 9 1 2 11ណា11ក្រោម7ម្ដង7បាទ7 5ដង35បាទ35ទីចម្លើយយើងប៉ុណ្ណឹងហើយណាប៉ុណ្ណឹងអូខេចុះលោកគ្រូសូមបង្ហាញត្រឹមអក្សរឆណាជាស្រីផងណាមានលំហាត់ច្រើនទៀតណាតែធ្វើគំរូដូចគ្នាដែរបងប្អូនគិតខ្លួនឯងមិនរៀនគិតខ្លួនឯងឲ្យបានច្រើនទើបចេះលោកគ្រូគ្រាន់តែនាំផ្លូវយើងដើរទេចឹងយើងត្រូវរៀនដើរខ្លួនឯងមានលោកគ្រូដាក់ដៃយើងរហូតទេណាបាទត្រូវរៀនដើរដោយខ្លួនឯងណារៀនធ្វើដោយខ្លួនឯងចឹងកិច្ចការត្រូវធ្វើបន្តគឺបងប្អូនធ្វើលំហាត់នៅក្នុងសភុបន្តទៅខ្ញុំបើកចោះណាបាទលោកគ្រូសូមបង្ហាញត្រឹមប៉ុណ្ណឹងបាទបើមានកំហុសក៏ឆ្គងអធិស្ឋានផងហើយបើស្ដាប់យល់មិនយល់មិនជួយខមមិនប្រាប់នៅក្នុងវីដេអូមកលោកគ្រូនឹងណែនាំបន្ថែមឬក៏យើងអាចអត់យល់យើងអាចមើលវីដេអូសារចោះសារឡើងបានហើយបើអត់ចេះចម្រាស់ទេបងអាចទៅមើលវីដេអូមុនមុនណាដែលលោកគ្រូដាក់លំហាត់ទី1លំហាត់ទី2អាហ្នឹងរបៀបចាស់អូខេហើយសង្ឃឹមថាបងប្អូននឹងស្ដាប់លោកគ្រូអ្នកគ្រូក្នុងថ្នាក់របស់បងប្អូនផងបងប្អូននឹងទទួលបានចំណេះដឹងកាន់តែច្រើនណាអរគុណជម្រាបលាបាយបាយណា